បាទសួស្តីបងប្អូនអរគ្នាសម្រាប់បងប្អូនដែលប្រើទូរស័ព្ទ iPhone ណាហើយដែលគាត់ថតទៅល្ងឹតអីហ្នឹងណាបងប្អូនអាចមើលតាមវីដេអូខ្ញុំបានទាំងអស់គ្នាបាទអញ្ចឹងបងប្អូននៅពេលដែលយើងប្រើទូរស័ព្ទមុនដំបូងអញ្ចឹងយើងបើកកាមេរ៉ាតេស្ត iPhone ហ្នឹងគឺវារៀងល្ងឹតអញ្ចឹងណាអញ្ចឹងបងប្អូនអាចមានវិធីសាស្ត្រក៏ដូចជាការកំណត់ទៅកាន់កន្លែង setting អញ្ចឹងណាអញ្ចឹងបងប្អូនក៏គ្រាន់តែបើកមុខងារបាទយើងគ្រាន់តែចុចចូលទៅកាន់ setting បាទអញ្ចឹងបងប្អូនគ្រាន់តែចុចទៅកាន់ setting កន្លែងរូបកូនសោណាបាទបន្ទាប់ចុចកន្លែង setting ឲ្យបងប្អូនធ្វើការអូសចុះក្រោមហើយបងប្អូនបាទឃើញពាក្យមួយបងប្អូនចុចកន្លែងពាក្យថាកាមេរ៉ាបាទអញ្ចឹងបងប្អូនចុចកន្លែងកាមេរ៉ាហ្នឹងមកបាទបន្ទាប់ពីចុចកន្លែងកាមេរ៉ាគឺមានsolution បាទដែលមាន record video មាន18បាទជិះវាមាន slow mo បងប្អូនអាចកំណត់យកទំហំframe ឲ្យខ្ពស់ជាងហ្នឹងក៏បានដែរបាទបងប្អូនអាចដាក់ទៅកាន់ 4K ក៏បានដែរបាទគ្រាន់តែ 4K វាទំហំវាស៊ីខ្លាំងបាទនៅពេលដែលបងប្អូនថតវីដេអូម្ដងគឺវាស៊ីទំហំធំតែវាច្បាស់បាទចឹងបងប្អូនអាចចុច select នៅខាងលើបានបាទខាងលើគឺជា record video បងប្អូនអាចចុចលើហ្នឹងមកបាទយើងចុចលើវាមកវានឹងធ្វើការបង្ហាញផ្ទាំងមួយទៀតដែលនៅក្នុងនោះគឺមានដូចជា720បាទ pixel បាទវាជា HD ហើយ18បាទក៏វារៀងច្បាស់ដែរហើយបងប្អូនអាចយក18បាទ60ក៏បានឬក៏ 4K បាទអញ្ចឹងទំហំដែលបងប្អូនគិតថាច្បាស់បងប្អូនអាចយកទំហំបាទខាងក្រៅមកគឺ 4K បាទ60 pixel បាទអញ្ចឹងទំហំនេះគឺវាពិតជាច្បាស់មែនទែនបាទសម្រាប់បងប្អូនដែលគាត់ចង់ប្រើប្រាស់បាទនៅកាមេរ៉ាថតបាទថតរូបភាពក៏ដូចជាវីដេអូបាទពិតជាច្បាស់មែនទែនហើយបាទអញ្ចឹងបន្ទាប់ពីនេះឲ្យបងប្អូនធ្វើការបិទកន្លែង HDR វីដេអូនេះមកបាទបងប្អូនអាចធ្វើការបិទកន្លែងហ្នឹងមកដើម្បីបាទអញ្ចឹងបងប្អូនអាចមើលដែរបាទអូតូនេះគឺវាប៉ុណ្ណឹងហើយយើងអាចមើលកន្លែងចុងក្រោមបាទចឹងបន្ទាប់ពីបានធ្វើការបិទរួចរាល់បាទបងប្អូនអាចទៅធ្វើតេស្តបាទនៅកាមេរ៉ាម្ដងទៀតតើពិតជាភ្លឺជាងមុនឬយ៉ាងណានោះបាទអញ្ចឹងយើងទៅតេស្តកាមេរ៉ាទាំងអស់គ្នាបាទអញ្ចឹងឥឡូវនេះកាមេរ៉ាគឺរៀងច្បាស់ជាងមុនបាទគឺសស្អាតបាទអរគុណសម្រាប់ការទស្សនានៅវីដេអូនេះបាទសង្ឃឹមថាបងប្អូនបាទនឹងអនុវត្តបាទនៅមុខងារមួយនេះផងដែរ